្មេងមិនទាន់គ្រប់អាយុបើករមាក់បុករថយន្ត Range Rover របស់ចាកាខ្ទេចទ្វារមួយចំហៀងតែគាត់មិនទៀមទាសំណងក៏ព្រោះតែអាណិតក្មេងនោះផងដែរបាទក្នុងនេះគឺមានវីដេអូបង្ហាញបន្តិចផងដែរតាក់ទងទៅនឹងរឿងនេះបាទបាទភ្នំពេញព័ត៌មានបឋមដែលតាក់ទងទៅនឹងអ្នកលក់លេម្សៅលាបមុខតាមអនឡាញម្នាក់ដែលគេនិយមហៅថាចាកាបានបើករថយន្តទំនើបស៊េរីបាទស៊េរីទំនើបម៉ាក Range Rover តាមដងផ្លូវត្រូវបានក្មេងប្រុសម្នាក់ដែលទើបតែធំមិនទាន់គ្រប់អាយុនោះទេមកបើករមាក់ខ្វះការប្រុងប្រយ័ត្នមកបុកខ្ទេចទ្វារមួយចំហៀងរបស់ចាកាតែម្ដងបាត់ព័ត៌មាននឹងហេតុការណ៍នេះផងដែរបានកើតឡើងកាលពីរសៀលថ្ងៃទី8ខែតុលាឆ្នាំ2019តាមបណ្ដោយផ្លូវ60ម៉ែត្រក្នុងសង្កាត់ចង្រេលើខណ្ឌមានជ័យរាជធានីភ្នំពេញចុងក្រោយអ្វីដែលមហាជនមានការកោតសរសើរនោះគឺជាការមិនបានធ្វើការយកទោសយកទៀមទាសំណងនោះទេសូមត្រឹមតែឲ្យក្មេងដែលបើករមាក់នេះធ្វើការសុំទោសជាសាធារណៈនិងណែនាំកុំឲ្យបើកបរបែបនេះតទៅបាទតថ្ងៃមុខទៀតអញ្ចឹងទៀតទេបាទកុំឲ្យធ្វើអញ្ចឹងទៀតបាទជីបើកបរនឹងគឺយើងមិនមានអាយុគ្រប់គួរណាយើងតែមានត្រូវតែមានមនុស្សចាស់ម្នាក់ទៅតាមជាមួយបាទពីព្រោះនេះគឺជាការធ្វើប្រហែសមួយអានេះយើងទៅបុកគេណាចំមនុស្សដែលគេមានចិត្តធម៌ដែរទេបើសិនជាគេទៀមទាសំណងអីវិញយើងធ្ងន់តែម្ដងបាទបើនិយាយខ្ទេចទ្វារមកចាហៀងហ្មងបាទខ្ទេចទ្វារ Range Rover មួយបាត់បាទធ្វើវិញក៏អស់លុយបន្តិចដែរបាទអញ្ចឹងមកឆៅហ្នឹងគឺអស់លុយរងក្រាស់ក្រែលដែរបាទ Range Rover ខ្ទេចទ្វារមកចាហៀងហើយបើសិនជាគាត់ទៀមទាលុយវិញបាទប្រហែលជាប្របាក់ហើយបាទប្របាក់ហើយជាពិសេសគឺយើងធ្វើឃើញថាក្មេងដែលត្រឹមតែអាយុមិនទាន់គេថាមិនទាន់មានសិទ្ធិក្នុងការបើកបរណាបាទគាត់បែរទៅជាបុករថយន្ត Range Rover របស់ចែកការវិញបាទហើយណាមួយគាត់ក៏ជាមនុស្សគេថាសប្បុរសធម៌មួយដែរដែលមិនទៀមទាសំណងជំងឺចិត្តអីទេគាត់តែសុំឲ្យក្មេងប្រុសម្នាក់នេះគាត់ធ្វើការសុំទោសបាទសុំទោសជាសាធារណៈហើយកុំឲ្យមានអ្នកយកគំរូតាមបាទគំរូតាមអញ្ចឹងឯងបាទពីព្រោះថានៅក្មេងប៉ុណ្ណឹងយើងមិនគួរឲ្យបើកបររមាក់ទេហើយបើសិនជាបើកបរគួរមានមនុស្សចាស់ម្នាក់ទៅតាមជាមួយបាទហើយក៏ត្រូវមានការប្រុងប្រយ័ត្នដែរបាទនេះគឺជាចំណុចមួយបាទយើងឃើញនៅក្នុងប្រទេសកម្ពុជាយើងគឺមានច្រើនបាទក្មេងៗដែលគាត់បានបើករមាក់កង់3បាទដោយសារតែតាមពិតគាត់បើកបានប៉ុន្តែអាការថ្ពៃប្រហែអាការប្រុងប្រយ័ត្នគឺមានកម្រិតបាទមានកម្រិតពីព្រោះពេលខ្លះគាត់អាការស្មារតីនៅទៀតហើយការប្រុងប្រយ័ត្នរបស់គាត់ក៏នៅទៀតបទពិសោធន៍នៃការបើកបររបស់គាត់ក៏មានការនៅតិចតួចបាទអញ្ចឹងវាអាចមានការមិនប្រុងប្រយ័ត្នបាទជើងខ្ញុំមិនមានអីច្រើនទេនៅក្នុងនេះគឺមានវីដេអូបន្តិចផងដែរខ្ញុំបាទឆេមឈុនដែលធ្វើស្ដីរាយការណ៍ចេញនៅវេលាម៉ោង 4:00 នាទីនៅថ្ងៃទី8ខែតុលាឆ្នាំ2019គឺមានករណីគ្រោះថ្នាក់ចរាចរណ៍រវាងរថយន្ត Range Rover ជាមួយនឹងរ៉ឺម៉កបាទគឺរ៉ឺម៉ករ៉ឺម៉កយើងដឹងថារ៉ឺម៉កស្អីទេបាទគឺបានប៉ះគ្នាជាមួយនឹងរថយន្ត Range Rover ស៊េរីទំនើបមួយគ្រឿងនេះបណ្ដាលឲ្យខ្ទេចមួយចំហៀងទ្វារតែម្ដងពេលមិត្តបាទគឺទ្វារគឺបានខ្ទេចបើកមួយចំហៀងតែម្ដងតម្លៃគឺដឹងមិនប្រមាណទេបាទគឺតម្លៃរថយន្ត Range Rover មួយគ្រឿងដែលពាក់ស្លាកលេខភ្នំពេញ 2BH បាទគឺ3777បាទគឺ37772BH បាទគឺ 2BH បាទ3777គឺបានជួបគ្រោះថ្នាក់ចរាចរណ៍ជាមួយនឹងរថយន្តបាទឥឡូវយើងជិះបងស្រីលើពួកណាសុំសួរទីបានមិនដងយ៉ាងម៉េចដែរកាលនៅគ្រោះថ្នាក់ចរាចរណ៍ហ្នឹងអាចជួយបញ្ជាក់ទីបានទេអូចង់និយាយតែឡានហ្នឹងឲ្យបងប្រុសយើងបើគេប៉ុន្តែបូននោះទៀតឥឡូវមកខាងខ្ញុំថានេះណាបាទថតឡានវាលក់លៀនហ្នឹងវាមកគៀឡានបងខ្ញុំហ្មងក៏អត់មានជីលឿនទេក៏ជីតិចតិចរ៉ែរ៉ែអីវាឃើញហ៎វាមកគៀហ្មងទៅវាប្រឹងវាយើងវាប្រឹងវាយើងតែពេលបងខ្ញុំបើកវាមកគេទៅបងប្រុសខ្ញុំបើកវាមកវាចេះបងប្រុសខ្ញុំញ៉ាំញ៉ាំថាវាចេះថាចេះអូបងបាក់ឡានភ្លើភ្លើទៅឯងវាចេះយកថាពួកបងថាខ្ញុំនឹងខំតែបងមើលដល់ស្ដាប់ឲ្យវាជីមកគៀនខាងនេះ
ស្ដាំនេះអូគោនេះជីឡើងវាស្ដាំមកវាស្ដាំចឹងវាស្ដាំមកឲ្យខ្ញុំបាទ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 ឃើញអាគ្រឿងធ្វើកដានេះវាតែយ៉ាងម៉េចដែរឥឡូវបងអាចជួយបញ្ជាក់តិចបាននេះយ៉ាងម៉េចបុកគ្នាយ៉ាងម៉េចឯងយ៉ាងម៉េចពីខែកាដំបូងខ្ញុំចង់បាននិយាយទៅគាត់ថាបើគ្នាឡើងមកឃើញកូនក្មេងប៉ុណ្ណឹងខ្ញុំអត់ចង់បានអីទេខ្ញុំចង់ឲ្យវាសងហើយប៉ុន្តែខ្ញុំអត់ចង់ឲ្យកូនក្មេងនិយាយទៅវាចេញមកសម្ដែងញ៉ាញ់ញ៉ាញ់ដាក់មនុស្សចាស់វាចង់មកវាញ៉ាញ់ញ៉ាញ់ហ្មងហើយមិញហងនាមមកវាថាអូវានិយាយទៅវាបកកាច់ហងនាមហ្មងថាពូនឹងបុកខ្ញុំពូនឹងបុកខ្ញុំនិយាយចឹងហ៎បាទហើយបងឯងមកជាស្ដែងហ្មងនេះមើលមើលមកជាស្ដែងវាជាវាមកមកចលាតនេះអាកាសស្ដាប់នេះក្មេងប្រោតបើកនឹងជាក្មេងប្រុសស្អីឬក៏ប្រុសដែរប្រុសពូញឹបទៅតិចវាមកហើយខ្ញុំអត់ចង់ជាង12ខែខ្ញុំអត់ចង់បាននិយាយទៅគេអត់ចង់បានសំណងអីគ្រាន់តែឲ្យវាមកបញ្ជាក់នៅទី2 Facebook ថាវាធំមែនអត់បើវានិយាយការពិតអញ្ចឹងបាទនិយាយទៅកុំវាចោតមិនថាចឹងអូហើយចឹងឥឡូវយើងអត់ទៀមទាសំណងឲ្យវាកូនកូនក្មេងនឹងទេអូបាទអូបាទអរគុណច្រើនបងបាទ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 អូប្រិមិត្តបាទគឺនេះករណីគ្រោះថ្នាក់ចរាចរណ៍រវាងរថយន្តសេរីទំនើបបាទគឺបានប៉ះគ្នាជាមួយនឹងបើសិនជាយើងមើលតម្លៃរថយន្តវិញគឺតម្លៃរាប់លានឯណោះប្រិមិត្តបាទរាប់ម៉ឺនរាប់ម៉ឺនឯណោះបាទគឺតម្លៃខ្ទង់ម៉ឺនណាគឺខ្ទង់ម៉ឺនបាទហើយបើសិនជាយើងមើលទៅទស្សនវិជ្ជាគឺបានខ្ទេចមួយចំហៀងខាងក្រោយតែម្ដងហើយទាំងខាងយើទៅខាងស្ដាំបាទគឺខ្ទេចមួយចំហៀងតែម្ដងកញ្ចក់រថយន្តគឺបែកខ្ទេចបើសិនជាជាមួយនឹងរថយន្តផ្សេងផ្សេងមួយក៏ម៉ូតូផ្សេងផ្សេងដឹងថាតម្លៃនៃការលក់របស់គាត់ហ្នឹងគឺដឹងសងរថយន្តនឹងអស់បានអត់ទេបាទគឺខ្ញុំធ្វើតាមដល់មានលុយសងរថយន្តនឹងផងបើសិនជាទស្សនវិជ្ជាចរាចរណ៍វិញហើយបើសិនជាយើងក៏លេខមើលនេះគឺម៉ូតូរបស់ប្អូនប្រុសគឺប្អូនប្រុសមិញថាបើកដោយត្រូវបានឡានបុកគាត់ចឹងខ្ញុំដឹងថាយ៉ាងម៉េចទេទស្សនវិជ្ជានៃគណៈចរាចរណ៍នេះដឹងថាខាងខណាទៅប៉ុន្តែតាមប្រពន្ធពីបងស្រីក៏បានបញ្ជាក់ថាគឺខាងប្អូនគឺជិះមកបុកគាត់យ៉ាងពេញចំហឹងចឹងខ្ញុំដឹងថាយ៉ាងម៉េចទេយ៉ាងម៉េចវិញបងអាចជួយបញ្ជាក់ទីបាននេះគ្មានតាន់ខុសបយុណាអូហើយឡើយតាបាត់ទេប្អូននឹងអត់តាន់ដឹងទេនោះមិនថាតែបានសុំទោសគេយ៉ាងម៉េចគេមានទៀងទាសំណងអីណាអើរួចខ្លួនណាអូបាទបាទបាទអូបងគុណច្រើនណាបាទប្រិមិត្តបាទនេះគឺទស្សនវិជ្ជានៃគ្រូណាចរាចរណ៍ហើយបងស្រីនេះគឺគាត់ជាអ្នកដែលលក់ផលិតផលតាមអនឡាញណាគឺយើងស្គាល់គាត់ហើយបានដែលគាត់នៅលក់ផលិតផលតាមអនឡាញនេះគាត់ឡាយលក់នឹងប្រិមិត្តបាទហើយគឺនេះគឺទស្សនវិជ្ជានៃគ្រូណាចរាចរណ៍រវាងរថយន្តបងប្រុសរបស់គាត់នេះគឺប៉ះជាមួយនឹងរមោដឹកលៀសអាគេនេះដឹងថាដឹកលៀសឬមួយក៏ដឹកអីទេបាទគឺបានបុកជាមួយនឹងរថយន្តសេរីទំនើបនោះគឺបណ្ដាលឲ្យខ្ទេចមួយចំហៀងទ្វារតែម្ដងថតវីដេអូគាត់បាទគឺហើយនេះគឺទស្សនវិជ្ជានៃគ្រូអ្នកចរាចរណ៍នេះគឺក្រុមការងាររបស់ពួកគាត់បាទហើយគាត់បានរងចាំធីវីសមុខមកដើម្បីឲ្យបងប្អូននេះគឺគាត់បានទទួលកំហុសរបស់គាត់នៅមុខគាត់ចង់ទៀមទាសំណងឲ្យពីបងប្រុសទេបាទគឺគាត់ចង់ឲ្យតែបងប្រុសនេះគឺបានទទួលកំហុសថាបងពិតជាខុសមែនអត់ហើយអញ្ចឹងគាត់ស្គាល់យល់ឡានទៅខ្លួនឯងបាទនេះគឺតតិភាពហើយបើសិនជាយើងមើលរថយន្តសេរីទំនើបនេះវិញណាគឺបើសិនជាយើងស្មានទៅតម្លៃ10តម្លៃខ្ទង់ម៉ឺនវិញបាទបើសិនយើងតែស្មានទៅអស់ប្រមាណបាទគឺនៃតតិភាពគ្រូណាចរាចរណ៍នេះហើយគឺរថយន្តដែលពាក់ស្លាកលេខភ្នំពេញ 2BE ហ្នឹងបាទ 2BH ហ្នឹងបាទគឺ3777ហ្នឹងបាទគឺបើកបោដោយគាត់ផ្ទាល់បងប្រុសផ្ទាល់តែម្ដងហើយឥឡូវគាត់ចាំក្មេងហ្នឹងមកលើកថាយ៉ាងម៉េចឥឡូវសួរមកតិចវិញបាទប្រពន្ធមកតិចឥឡូវយ៉ាងម៉េចគូណាចរាចរណ៍នឹងជួយបញ្ជាក់ខាងខ្លួននេះបាននេះគេតែគេបានសម្ដោះសម្រួលនេះយ៉ាងម៉េចគាត់ឲ្យសុំទោសសុំអីបាទឲ្យសុំទោសហ្នឹងតែឥឡូវយើងអូនៅចាំជួយក្មេងទៀតណាទី2ណាឡាយហើយបាទអូមិនមានឡាយមិនខានហ្នឹងហើយឡាយបាទគួយយ៉ាងម៉េចដែរបងជួយបញ្ជាក់ច្បាស់បានពេលមុនដំបូងយ៉ាងម៉េចអីយ៉ាងម៉េចដែរគេតាមមុនដំបូងកន្លែងខ្លួននឹងវាមិនស្ទះទេបាទអញ្ចឹងបងខ្ញុំក៏ជិះតិចតិចដែរតែអាកូននឹងវាចង់វាចង់លឿនវាចង់បានឆ្វេងនេះវាអើបានមិនតាមនេះបាទវាជិះបានមកហ្មងអូហើយខ្ញុំថ្ងៃនោះខ្ញុំទៅនាំបុគ្គលិកខ្ញុំដើរលេងក្នុងឡានហ្នឹងខ្ញុំអត់ជិះទេខ្ញុំឲ្យបុគ្គលិកខ្ញុំជិះខ្ញុំជិះឡានផ្សេងបាទខ្ញុំជិះឡានខ្ញុំតែបើតាតែឲ្យជិះតិចតិចទេតែវានឹងវាវ៉ាមកហ្មងហើយវាពេលហងមានមកមិនវាម្ដងវាមិនស្ដាយកោកោហាក់បោះពូនេះបុកខ្ញុំឲ្យពូនេះជិះមកបុកវ៉ាខ្ញុំហ៎ហើយវាអត់ជិះមើលវាស្ដាំគេនេះតែឥឡូវយើងអត់ចង់ទៀមទាទេចង់ឲ្យតែគាត់សុំទោសជាសាធារណៈហ្មងខ្ញុំទាអីក៏ទាអត់បានទេបងឲ្យមើលស្ដាប់ទៅមើលរបស់3បងឲ្យមើលទៅទាមិនចូលមកគ្នាប៉ុណ្ណឹងសួររកម៉ែអើមិនដឹងលេខម៉ែអើលេខមួយណាតែឥឡូវតាណាបាត់ទៅប្អូនហ្នឹងហ្មងអូទៅឲ្យទៅទៅខាងស្កាត់អូនតាដល់ទីតាមិនណាឥឡូវឲ្យវាមកសុំទោសមកទីវាប៉ុណ្ណឹងបានហើយខ្ញុំបានវាអត់និយាយខ្លាំងណាបាទបាញ់ខ្ញុំសុំទោសខ្ញុំតែតាមតា
យគាត់ថ្មីនោះនៅត្រង់កន្លែងប៉ុបលីហៀមនោះអូប៉ុបលីហៀមណាតាបាទបាទឥឡូវយើងទៅមើលទៅនៅបងប្រុសទាំងអស់គ្នាវាមិនបានដោយសារតែគាត់បងស្រីជាម្ចាស់រថយន្តនោះគាត់អត់សុខចិត្តគាត់រងចាំក្រុមការងារទ្វារសមុខមកដោយសារតែពលរមៀនខ្លះគេចោតប្រកាន់ខ្លះអញ្ចឹងយើងអត់ដឹងទេយើងតាមប្រភពពីគាត់បានបញ្ជាក់ប្រាប់មកម៉ាំមិញហើយឥឡូវគេថាអូនប្រុសគាត់រហូតណារហូតហើយអញ្ចឹងទៅបានសមាជិកគាត់ឲ្យនាំយកមកទុកនៅកន្លែងឲ្យគេប្រាស់ប៉លីសនេះសិនឥឡូវយើងទៅសួរនាំបងប្រុសពីកណ្ដាលគ្រោះថ្នាក់ចរាចរណ៍នោះថាយ៉ាងម៉េចគាត់បើកបោយ៉ាងម៉េចបានជាអាយុប៉ុណ្ណឹងហេតុអីបានជាគាត់មានមានសិទ្ធិអាចដើរបោម៉ូតូបានបាទគឺអញ្ចឹងយើងពិបាកដែរបាទឥឡូវយើងទៅមើលអូនប្រុសទាំងអស់គ្នាបាទហើយយើងទៅសួរគាត់ពីដើមហេតុនៃរឿងរ៉ាវគ្រោះថ្នាក់ចរាចរណ៍នោះយ៉ាងម៉េចអីយ៉ាងម៉េចបាទបាទឥឡូវយើងទៅរកសួរគាត់ទាំងអស់គ្នាបាទអូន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 ប្រុសបានខាងបីនេះអូនមែនអូនឯងបានខាងបីនេះមែនទេអូនឯងហ្នឹងហងតើឥឡូវបងសួរតិចមុនដំបូងយ៉ាងម៉េចដែរអូនពីកណ្ដាលគ្រោះថ្នាក់ចរាចរណ៍ហ្នឹងអាចជួយបញ្ជាក់ប្រាប់បងតិចបាននេះមុនដំបូងយ៉ាងម៉េចឥឡូវនិយាយមកគេវាសម្បុកអត់ខ្ញុំងាយមិនណាខ្ញុំងាយមិនណាខ្ញុំកាច់មិនណាហើយມັນគាត់ມັນនឹងគាត់គាត់អូនឯងបុកគាត់តើអូនឯងបុកមិនហងមានមិនមកសុភីអូនឯងឆាប់បងមកអូនឯងអូនឯងនិយាយឥឡូវនិយាយដុំតបងវិញឥឡូវឈរឆ្ងាយមកឥឡូវបងសួរសួរអូនឯងម្ដងទៀតអូនឯងបើកធ្វើធ្វើដំណើរពីណាតាណាពី stop ទៅ60ម៉ែត្របំរងទៅណាដែរបំរងទៅទី40ដូចណោះអូហើយហើយយ៉ាងម៉េចបានជួបគណៈចរាចរណ៍ជួយប្រាប់បងឲ្យច្បាស់ទីណានេះមកខាងនឹងហើយឡានគេបើកយ៉ាងម៉េចកូនបើកយ៉ាងម៉េចបានទឹកបុកគេគាត់ឲ្យបានទឹកបុយគាត់បាត់ឲ្យបានទឹកកតុយណោះទឹកកតុយកង់បីផ្ទាល់តែម្ដងអូហើយអញ្ចឹងមិញអញ្ចឹងហើយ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 បងអូនជិះគ្នាម៉ាក់នេះម្នាក់ឯងតែមិនមិនបងអូនចេះបើកបោម៉ូតូចេះបើករ៉ឺម៉កខ្ញុំរៀននៅស្រុកផងខ្ញុំអ្នកបរៀនអ្នកបរៀនហើយអត់ខ្លាចបើសិនជាបុកគេអញ្ចឹងមិនឯងមានលុយសងឡានគេអត់អត់ទេអញ្ចឹងឥឡូវបើសិនជាគ្រូគ្រូណាក់ចរាចរអញ្ចឹងហើយឥឡូវឯងគិតអានេះគិតមិនតាក់តងតែម៉ាក់ប៉ាហើយយ៉ាងមិនអីយ៉ាងមិនអត់តន់តាក់តងតែសុំទោះគាត់នៅបានស្ពះសុំទោះគាត់នៅហើយគាត់ថាមិនអីគាត់ថាអត់ទៅលុយទេតាអឺហើយឡើយហៅតាមហៅមកបានមកនេះម៉ែនៅបាននៅទេបានទៅសុំបាត់ម៉ែទៅយើងចឹងណៃនៅមិនណាគេខ្ញុំមួយបងហើយណាយាយនៅមួយបងយាយណោះអូចឹងមិនណៃថាអូនឯងអ្នកឥឡូវបើកបោបើករ៉ឺម៉កនឹងបើកឲ្យណាគេបើកនឹងមែនអឺបើកលក់បើកលក់ខ្លួនឯងអត់ទេអឺជួលលក់អីគេជួលលក់អីគេណោះអូចឹងជួលលក់អីគេហើយយ៉ាងម៉េចអីយ៉ាងម៉េចដែរជួយអូនឯងប្រាប់ពីដើមថាអូនឯងជួយលក់ឲ្យណាគេអូយអំឆាន់អំឆាន់ណាអំឆាន់អំឆាន់កែលៀសអូហើយដល់លុយក៏ដល់លុយចាយអូនឯងអាយុប៉ុន្មានឆ្នាំ13សុខកំណើតនៅណាឯណាណាសុខធំគឺរៀបរាប់ស្រុកសុខធំសុខធំខេតដល់លុយក៏ធំអូហើយម៉ាក់ប៉ាក៏នៅខេតទាំងអស់អញ្ចឹងថ្ងៃរកស៊ីចិញ្ចឹមយាយតាអើយស៊ីចិញ្ចឹមតាយាយហីអត់តាយាយហីឥឡូវតើឡាយសុំតោចាយមកឡាយចាយហ្មងមកតោទៅអេតោឡាយឡាយសុំតោទេវាសុំតោទេបាទឥឡូវពេលមិត្តបាទនេះគឺបងប្រុសបងពីបាទឥឡូវបងប្រុសដែលបានបង្កយកបាទគឺយើងមិនថាបង្កគឺបានជួបគ្រូថ្នាក់ចរាចរណ៍រវាងរថយន្តជាមួយនឹងដំបកគាត់ហ្នឹងគាត់ជាអ្នកដើរផ្ទាល់ហើយឥឡូវគាត់បានសារភាពថាគាត់ហ្នឹងជាអ្នកដែរបុកអីបាទហើយមិញក៏និយាយនៅខាងបងប្អូនសាព័ត៌មានយើងផ្សេងគាត់ថាគាត់និយាយចឹងចឹងយកដឹងថាយ៉ាងម៉េចទេមិញយើងមកអត់តាន់ដែរអញ្ចឹងបាទហើយឥឡូវនេះគឺតតិភាពនៃគណៈចរាចរណ៍នេះឥឡូវបងប្អូនប្រុសគាត់បានបញ្ជាក់ឲ្យថាគាត់បើកមកពីភ្លើងស្តុបហ្នឹងមកតាមបណ្ដាភ្លើង60ម៉ែត្រហ្នឹងគាត់បានបុកគ្នាជាមួយនឹងរថយន្តស្រីដំណើរ Range Rover ហ្នឹងបាទគឺបានដាក់ឲ្យខ្ទេចមួយចំហៀងហ្នឹងតែម្ដងបាទហើយឥឡូវនេះគឺបងប្អូនប្រុសខ្ញុំសួរនាំគាត់មិញបាទគឺរៀងច្រើនតិចបាទគឺដោយសារតែយើងចង់ដឹងពីប្រវត្តិគាត់តិចទៅហើយក៏ឆ្លៀតពេលជួបសួររឿងរ៉ាវនៃគ្រោះថ្នាក់ចរាចរណ៍ហ្នឹងឥឡូវណៃមើលតតិភាពនៃឡានវិញហើយគ្រោះថ្នាក់ចរាចរណ៍ហ្នឹងវិញហើយណៃយ៉ាងម៉េចវិញឥឡូវបាទតើឥឡូវសុំទោសបងស្រីតើសុំទោសបងស្រីសុំទោសដែលជួបបាទហត់វីដេអូឆោឆ្ងាយយើងឆោឆ្ងាយហើយអូនឯងនិយាយទៅដល់ក្រោយបងប្រាប់ទេជួនស្មេងកំបានម៉ូតូហើយស្មេងដល់តែបងខ្លួនឯងខំហើយនិយាយទៅទទួលប្រភពលៀ
ចោតគេថាគេជីបាញ់ហើយទៀតចោតគេទៀតមិញចោតបងប្រពន្ធគេចេះបងប្រពន្ធហើយតែចូលរៀនអត់ណាបងត្រូវការបានអីអូចង់បានអីអូបងគាត់ចូលលើឡានឃើញថ្ងៃជីអាតុកតុកនឹងតង់3ហ្នឹងបងនិយាយទៅបងលើហានយកស្អីមកដែរចូលបាក់ឡានគេហើយឥឡូវបងតោះវាតាវាណាមិនមិនណាអង្គមានណាចោតបងឡានបងតោះបងឡានហ្នឹងមិនមានបងនិយាយបងប្រពន្ធនិយាយបងតោះទៅបងបាទនេះសូមថ្ងៃក្រោយឈប់បើកម៉ូតូទៀតដល់ណាឃើញបានប៉ះគេប៉ះប៉ះគាត់អ្នកធ្វើបនមិនសិនឯងប៉ះគេអណៃមានបទភាពនឹងការសងមកគេចាប់អណៃដាក់ពោះបាត់ហើយទៅបីក្មេងក៏ដោយអត់តោះកុំអាយុទៀតប្រាប់មកហើយអត់តោះកុំអាយុនឹងការបើកបនម៉ូតូទៀតបាទឯងណាឯងប្រញាប់ទៅណាមិនយឺតមិនជីវ៉ាគេអីដូចទៅអីចុំលេងគេតិចអីមែនហាងម៉ាយមកម៉ែនៅសុខមកអីឡាប់ក្រោយក៏មកចេះរៀនជីថ្ងៃក្រោយឈប់ជីម៉ូតូឬអត់ឥឡូវចាំសុំតូបបងស្រីប៉ុន្តែ5ខែលក្រោយពេលជីប៉ះគេទៀតដឹងខ្លួនខុសត្រូវតែខ្លួនខុសអត់មានប្រចាំគេវិញទេគាត់អែបងក៏មិនយល់ទេបងបងគាត់ស្គាល់បើគាត់ដឹងគាត់អត់មិញទៅស្ទះអត់មានឈីលឿនអីឯងហើយអត់ឯងវ៉ាងតាមទៀតឥឡូវបងអត់យកអីឯងខំប៉ុណ្្នឹងនេះឯងឃើញអត់អស់ច្រើននេះបងឡានបងទៅបន្ទិញទៀតអស់មកមើលហើយលេងបងធ្វើទៀតអត់ដឹងហើយបងមានលុយទៅធ្វើស្អែកឡើងក៏បាជីដែរនេះតកំងគ្រឿងមកទៀតឥឡូវអីឯងខ្ញុំលើកតោះឲ្យគាត់បាទបាទតែខ្ញុំនិយាយទៅគេស្គាល់ដែរនៅក្នុងនោះគេស្គាល់ច្រើនណាស់គេស្គាល់ដែរជាការលុយលេងចឹងតែគេស្គាល់ខ្ញុំចឹងក៏គេដឹងថាខ្ញុំធ្វើបុតទៅអីដែរបាទបាទបាទអរគុណច្រើនមកអរគុណច្រើនបាទបាទអីអត់អីអូនបាទបាទប្រិមត្តបាទគឺនៃករណីគ្រោះថ្នាក់ចរាចរណ៍រវាងរថយន្តសេរីទំនើបរបស់បងស្រីគាត់ប្រាប់ឈ្មោះឲ្យគាត់ថាឈ្មោះចៃកាបាទគឺចៃកាលក់លេតាមអនឡាញហ្នឹងឥឡូវនេះគឺបានជួបគ្រោះថ្នាក់ចរាចរណ៍នៅតាមបណ្ដាផ្លូវ60ម៉ែត្រដែលស្ថិតនៅក្នុងខណ្ឌមានជ័យរាជធានីភ្នំពេញយើងផ្ទាល់តែម្ដងបាទគឺនៅតាមបណ្ដាផ្លូវ60ម៉ែត្រហ្នឹងគឺគាត់បានជួបគ្រោះថ្នាក់ចរាចរណ៍រវាងរថយន្តរបស់គាត់ហ្នឹងគាត់បានបុកលុបបុគ្គលិករបស់គាត់ហ្នឹងបងម្ដងដើរលេងបាទគឺដើរលេងតែគាត់បានបើកផ្ទាល់ទេគាត់ឲ្យបងប្រុសរបស់គាត់ហ្នឹងជាអ្នកបើកហើយគាត់បើកឡានពណ៌ក្រហមរបស់គាត់ហ្នឹងគឺរថយន្តឡានពណ៌ក្រហមហ្នឹងបាទគឺឡានស្ពណ៌មួយគ្រឿងហ្នឹងបាទហើយឥឡូវនេះគាត់អត់ទៀមទាសំណងអ្វីទេគាត់បានបញ្ជាក់ប្រាប់បងប្អូនប្រជាពលរដ្ឋហើយគាត់ចង់ឲ្យបងប្អូនហ្នឹងគឺបានទទួលកំហុសថាបងប្អូនពិតជាខុសមែនហើយបងប្អូនបានខុសហើយចឹងឲ្យបងប្អូនសូមទោសជាសាធារណៈចឹងគាត់ស្គិតយល់ឡានទាំងអស់ហ្នឹងទៅធ្វើខ្លួនឯងចឹងគាត់បើសិនជាចាំគេផ្សេងវិញដឹងថាលុយប្រមាណ10000ទេប្រិមិត្តបាទគ្មានលទ្ធភាពនៃការសងឡានហ្នឹងទេបាទបើសិនជាចាំគេវិញបាទហើយនេះគឺបងប្អូនប្រុសឥឡូវនេះគឺគាត់បានឲ្យបងប្អូនប្រុសសូមទោសជាសាធារណៈហើយចឹងគាត់ទៀមទាឲ្យទេបាទអរគុណដល់ប្រិមិត្តបានជួយទស្សនារកការផ្សាយបាទប្រិមិត្តបាទគឺឥឡូវគឺបងស្រីគាត់បានបញ្ជាក់ប្រាប់ថាគាត់មានអី5ផ្ញើដល់បងប្អូនប្រជាពលរដ្ឋយើងជាងគេម្ដាយឪពុកនានាសូមឲ្យប្រុងប្រយ័ត្នចំពោះកូនបាទកុំឲ្យកូនជិះម៉ូតូឲ្យសោះនេះហើយគឺជាមេរៀនមួយបាទបើសិនជាគាត់បុកគេផ្សេងមិនដឹងថាគេបែកចាប់គាត់ទេបាទគេដូចគេចាប់គាត់យកទៅប៉ោះយកទៅអីហ្នឹងដើម្បីនឹងចាំម៉ែអើមកដោះស្រីអីអញ្ចឹងអានេះប៉ះចំបងស្រីកាបាទគឺគាត់អត់ចង់បានទៀមទាទេគាត់ចង់ឲ្យតែប្អូនប្រុសហ្នឹងគឺឈប់ជិះម៉ូតូហើយគឺសុំទោសជាសាធារណៈតែប៉ុណ្ណោះបាទនេះគឺជាសារ5ផ្នែកដល់បងប្អូនប្រជាពលរដ្ឋយើងមួយដែរបាទនេះគឺជាសារ5ផ្នែកមួយដែរបាទអរគុណណាស់ប្រិមត្តដែលបានចូលទស្សនាបាទបន្ទាប់ពីប្រិមត្តបានទស្សនានៅវីដេអូនេះហើយបាទពិតជាយើងសូមសរសើរបាទអំពីសន្តានចិត្តរបស់ចាកាលុលេដែលយើងចំណាំឃើញគាត់តែងតែលុលេតាមបណ្ដាញសង្គមបាទហើយគាត់ក៏ជាអ្នកលោកកូស្មេតិកអញ្ចឹងណាបាទអញ្ចឹងចំអ្នកធ្វើបន់ធ្វើទៀនបាទបើសិនជាបងប្អូនប្រុសចំអ្នកផ្សេងវិញប្រហែលជាពិបាកហើយហើយបងប្អូនហៅម៉ាក់ប៉ាមកហ្នឹងគឺសងគេបងបានវិញតែម្ដងបែបពីព្រោះថាយើងមើលឡានគាត់ខ្ទេចខាងបាទមកជាហៀងគេថាទ្វារទ្វារមកជាហៀងខាងក្រោយហ្នឹងក៏ខ្ទេចអាខាងមុខហ្នឹងគឺដៃទ្វារហ្នឹងគឺក៏ខ្ទេចដែរហើយមើលឡាន Range Rover បើសិនយើងនៅស្រុកខ្មែរយើងគឺប្របាក់ដូគ្រឿងតិចបាទប្របាក់ដូគ្រឿងណាស់ដល់កំងមកពីអាមេរិកកំងមកពីសុខ្រៅដើម្បីទទួលបានយកគ្រឿងបន្លាស់ហ្នឹងយកមកដូនៅស្រុកខ្មែរយើងបានបាទនេះគឺជាការធ្វើប្រហែសមួយសម្រាប់ឪពុកម្ដាយក៏ដូចជាបងប្អូនដែលមានបងប្អូនប្រុសប្អូនស្រីដែលគាត់មានអាយុមិនគ្រប់នៅក្នុងការបើកបរបាទគួរតែមានការប្រុងប្រយ័ត្នហើយកុំឲ្យគាត់ទៅម្នាក់ឯងបាទជាពិសេសនៅក្នុងភ្នំពេញយើងហ្នឹងគឺចរាចរគឺមានច្រើនពេលខ្លះគាត់អត់បានដឹងពី
chấp bạp trả cho bạn đăng bì ca thuê trả cho tam đoàn phần nâng nhàng mấy tì có chế thả bạc tám ở bóng phá và quạt bàn phòng riêng thay bản năng đoàn chân tư cứ khoa bạc khoa ca ở bốc bạch hạt ở bộ mệnh tên ba chân nhông có ổn miền ấy tiết đây ai có xung ổn côn tạo đo chế ca đại quạt bàn thuê ca mình tiêm tiết xung nón tạo lưu pro ba đòi xa tay quạt khơi bốn pro miền chi vừa phép khóa sát này hay quạt có thọp chlón cắt chi vừa phép nâng mũi này đoàn chân hay để thuê ở quạt mình lực này vô nơi xâm nón năng tì và chân miền áo ta quạt xong tố và không mấy bảo nó xong tố từ đó quạt đào một bố nó cứ không mấy bảo nó bàn dây ta đã hòn mía và thằng xa bảo miền hòn mía thà lan rồi bỏ chạy cá nó cứ một bộ quạt và tại ta bất tứ cứ một mẹn tì cứ lan rồi bỏ chắc chắn nó cứ bao thòm mà đà tì tại phòng pro cứ bao qua kháng sâm mà hơi có tiếc cụt là năng tứ bạch phứ áo ý ba đồng kịch ní khôi lan và khôi thuyền lan mà chỉ hiện năng tứ ba chân khi nhung có xong mình cho bộ miền đi tạm đón mà đồng bây giờ tạo bạn ở bộ miền mình to tiếp xong chui chơi like chia sẻ subscribe lời cho nó tiền áp vào dừng khi nhung phong là bạn xong một cuốn sống chung đẹp liền.